បាទសួស្តីអ្នកទាំងអស់គ្នាវីដេអូនេះដែរខ្ញុំនឹងបង្ហាញអំពីពុំម្ដងសេគ្រប់សេរីបាទសម្រាប់ម៉ូដែលអិនត្រូយគ្រប់សេរីតែម្ដងបាទមានអូប៉ូវីវ៉ូហូវៃសៅមីគឺនិយាយរួមទៅគឺសេរីអិនត្រូយគឺយើងមានគ្រប់សេរីតែម្ដងបាទអញ្ចឹងសូមទស្សនាជាមួយខ្ញុំបាទអរគុណ បាទសម្រាប់ព័ត៌មានលម្អិតអ្នកទាំងអស់គ្នាអាចសាកអាចទាក់ទងមកក្នុងលេខទូរស័ព្ទរបស់ហាងជីងឡុងវិបលនរិទ្ធបានដែលមានលេខ 012-3533-3 017-9-3535-38 បាទដែលមាន3 ខ្សែហើយនឹង ចំពោះ Facebook គឺមានឈ្មោះ ហាងជីងឡុងវិបលនរិទ្ធ ស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះដែរយើងនឹងបង្ហាញអំពីពុំបណ្ដោះអេសេបាទពុំបណ្ដោះរបស់យើងគឺមានច្រើនសេរីអញ្ចឹងគឺវាមានតដល់30ប្រភេទអញ្ចឹងវាមានប្រភេទច្រើនវាមានប្រភេទហូវៃអូប៉ូវីវ៉ូសាំសុងហើយនឹងសម្រាប់សេរីអាយហ្វូនគឺវាមានគ្រប់សេរីដែរបាទប៉ុន្តែថ្ងៃនេះខ្ញុំមកបង្ហាញអំពីសេរីផ្សេងក្រៅពីអាយហ្វូនអញ្ចឹងនេះគឺពុំលេខ 1 ពុំនេះគឺវាប្រើសម្រាប់អេសេគេដាក់នេះអេសេ Bluetooth Wi-Fi អីហ្នឹងអញ្ចឹងពុំហ្នឹងគឺវាមានរហូតដល់38លេខអញ្ចឹងនេះពុំលេខ1អញ្ចឹងអ្នកទាំងអស់គ្នាអាចមើលបានអញ្ចឹងបើត្រូវជាមួយនឹងលេខប៉ុន្មានអ្នកទាំងអស់គ្នាអាចមើលទៀងផ្ដិតជាមួយនឹងអេសេរបស់អ្នកទាំងអស់គ្នាបានលេខ2 ពុំលេខ2បាទពុំនេះ EMMC យ៉ាងម៉េច EMMC ជាវាមាន 6 ពុំហើយលេខកូដវា ពុំនេះលេខ 3 លេខ 3 មានគេដាក់ប្រភេទ Vivo ហើយនិង Oppo លេខ 3 ត្រូវបាន 2 សេរី Vivo Oppo ពុំលេខ 4 ពុំលេខ 4 នេះវាជាទូទៅបងប្អូនគឺគេធ្វើមកគឺចម្រោះអញ្ចឹងយើងអាចដាក់បដោះបានគ្រប់វិស័យសម្រាប់វិស័យខ្លះដែលកម្រយើងអាចយកលេខ 4 នេះទៅគឺដាក់បានច្រើនសេរីតែម្ដងអញ្ចឹងវាមានជើងត្រង់ជើងរៀងបច្ឆិតបន្តិចវាមានពីរសេរី លេខ5ពុំលេខ5ពុំ PMIC អញ្ចឹងវាមានច្រើនលេខរៀងដែរអញ្ចឹងអ្នករងគ្នាមើលបានវាមានច្រើនអញ្ចឹងខ្ញុំមកដល់ផ្ទៃណាមួយច្បាស់មើលអញ្ចឹងចេះច្បាស់ឬក៏មើលចេះច្បាស់ មានពីជំរឿនេះ6លេខ6យកឲ្យបងយកលេខ6សម្រាប់ហូវៃចាបងចាអញ្ចឹងពុំវាលេខ6គឺសម្រាប់ហូវៃនេះ7ក៏ហូវៃដែរមានច្រើនហូវៃមាន2ហើយ ແລະជើងអេសេអ្នកទាំងអស់គ្នាអាចមើលបានលេខ8ហូវៃដែរលេខ9ប្រភេទ Quadcom Quadcom នេះអត់ដឹងប្រើជាមួយនឹងម៉ាស៊ីនណាទេគេដាក់ Quadcom អញ្ចឹងវាមានច្រើនជើងអ្នកនរគ្នាអាចមើលជើងបាន លេខ10 ត្រូវជាមួយនឹង Vivo ហើយនឹង Oppo Vivo X6 X7 X9 ពួក Oppo A9 Plus A9S
chẳng phải trai tràn sợi đã đập mũi lên đập mũi Snapdragon bằng bay rồi sai pram chẳng phải pro và phê rồi Samsung sợi Snapdragon ấy rồi hỏi giờ lên tỉnh mua và chẳng anh ấy cứ có phê Oppo để đập bí và phê Oppo chẳng dân miên tràn giờ đây Oppo Vivo Huawei chẳng cứ miên cốc giờ đây tại một đó nghe tặng ọc này ai chát chôn mà không bằng là trong Facebook trên lòng bị bọn là rất bán hay nhà các tầng ốc này còn để thọ đục IC nhà tầng ốc này mất nhằm nâng rồi chung tùm rau đặt tạm IC các bạn đã dù còn nhà tầng ốc này ai mơ phụ tớ chẳng thà IC nhà tầng ốc này trâu cho mùi nâng phô mùi nà nâng lấy đập 4 lấy đập 5 IC power supply CPU lắp vào mũi đâm vào minute 2 18 trâu mì trâu sử dụng mì, mì mì note mì 3, mì 3S chứ này về miền trời trở nè, 18 sử dụng mì tàng bộ kia tay mua thân là giá thai xong mà tàng bay bay nâng án là gì chốt đã bay xong 19 lệch 19 trâu sử dụng mì đây nè, mì note real mì chứ trâu real mì trâu ấy nè mình chẳng anh ấy mà phải mà phải mình mì nốt sri nốt thu chứ sri mì nè sri nè sông mì sri sông mì real mì sông mì nè rồi sri mì bộ này mà phải mùi mì nốt phó trí mì đá mà phải muối lệ mà phải bí nốt phai nốt sri trí mì chứ vì ai trái cho muối nâng chữ như xếp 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 có miền nào miền đó chẳng vì mình trái cho trí mì chẳng có xếp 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 có ai trái cái này đó chúng dùng miếng sam sắp bằng vải bông chẳng hạn như sợi mì mì bún e pram e làm plas e thu ấy miếng scrub sợi đã mà phải bún phải bún miếng mì đã sợi mì đã nè mì phai phai e plas mì nốt thu mịch chế biến miếng chân sợi đã bún bún mấy chân lệch đó mì anh ấy có sợi mì đây nè thầy bám thầy bơm mùi thầy bơm mùi bơm hết bơm bơm miếng chén chén mà phải bình phẩm hoạt khóm CPU và phép CPU phải bấy
24 ខ្ញុំដាក់ក្តារចេះដើម្បីឲ្យមើលទៅវាងាយស្រួលយើងមើលក្នុងជើងអេសេអាចមើលដឹងថាអេសេអីពីជើងវាកំលៀតប៉ុណ្ណាប៉ុណ្ណាយើងមើលទៅចាប់ឃើញស្រី Oppo Vivo នេះ Samsung ស្រី A3 A73 A9 ច្រើនស្រី Oppo ក៏ត្រូវដែរអញ្ចឹងគេត្រូវលេខ24លេខ30ជាប្រើសម្រាប់ Oppo A3 អីត្រូវ31 M8 Plus Samsung M8 Plus Note 8 M8 អញ្ចឹងនេះស្រី Samsung លេខ31 32 លេខ32ក៏ស្រី Samsung ដែរអ្នកទាំងអស់គ្នាអាចមើលបានបាទចំពោះលេខ33 យកបាន33សេរី SH SH8 Plus Note 5អញ្ចឹងនេះពុំ Note 5 SH SH8 Plus អីត្រូវនេះលេខ33 Samsung អេ34 F5 mini A3 A5 A7 J7 ត្រូវស្រី Samsung A5 2020ឯងត្រូវគ្នាជាមួយនឹង S34 នេះS35ត្រូវជាមួយនឹងស៊េរី Samsung ដែរមាន C ស៊េរី C J6 ទៅម្ចាញ់ J6-18 អីហ្នឹងត្រូវណាហើយនឹង A5 J5 J3 ចាស់នេះស៊េរី Samsung 3ជាងលេខ35ត្រូវជាមួយស៊េរី Samsung 36ក៏ Samsung ដែរអញ្ចឹងមានច្រើនស៊េរីចឹងសម្រាប់អេសេណាដែលអ្នកទាំងអស់គ្នាពិបាកក្នុងការរួចពុំបណ្ដោះបានអាចឆាតថតរូបអេសេហើយឆាតមក Facebook របស់ជាងខ្ញុំខ្ញុំនឹងរកជូនក៏បានដែរបាទគឺពុំយើងគឺមានគ្រប់ស្រីតែម្ដងបាទពុំអីក៏មានដែរសំខាន់ឲ្យតែមានជាងអេសេមើលខ្ញុំនឹងរកជូនបានស្រី Samsung S3 ពុំ CPU អញ្ចឹងវាមានលេខវាអាចត្រូវច្រើនអូខេអរគុណអញ្ចឹងពុំយើងគឺមានគ្រប់សេរីហើយថ្ងៃនេះខ្ញុំបង្ហាញតែពុំសេរីពួកប្រភេទ Android ហើយបើ iPhone ក៏យើងមានគ្រប់សេរីដែរប៉ុន្តែយើងមិនតាន់បានបង្ហាញអញ្ចឹងហើយជាវីដេអូក្រោយខ្ញុំនឹងធ្វើពីពុំ iPhone បាទអរគុណ